เรื่องมหาธัญญะเปียนิชพระบรมศาสดาตรงประรบมหาทุนเปียนิชได้กำปองแต่เรียบจำระบอระบอดักเลือรถแต่ดำเบยตะจุนโดในจนบอดมุนมหาทุนเปียนิชทเวดำนาจินเตกฎบ้านนิมนต์ภิกขุทั้งหลายได้มีบำนองนิมนต์แต่การชนบทឲ្យนิมนต์แต่ជាមួយគាត់ដើម្បីកុំឲ្យមានការលំបាកដោយចង្ហាន់បិណ្ឌបាតនៅតាមផ្លូវលោកមហាធនពេនិចបានរៀបចំរួចស្រេចហើយទើបបានចេញដំណើរឆ្ពោះទៅកាន់ស្រុកមួយដែលស្ថិតនៅក្បែរមាត់ព្រៃហើយបានជប់សម្រាកនៅក្នុងទីនោះឯងពួកចៅទាំង500ដឹងថាមហាធនពេនិចបានជប់សម្រាកនៅក្បែរមាត់ព្រៃនោះក៏បាននាំគ្នាចាំប្លន់ទ្រព្យរបស់គាត់ជាវាសនាល្អមហាធនពេនិចបានដឹងខ្លួនមុនហើយបានវិលត្រឡប់មកវិញពួកចៅបានដឹងថាគាត់ត្រឡប់មកវិញក៏បានមកស្ទាក់ចាំប្លន់ម្ដងទៀតមហាធនពេនិចបានដឹងថាពួកចៅមកស្ទាក់ចាំប្លន់ម្ដងទៀតក៏ជប់សម្រាកក្នុងទីនោះហើយបានប្រាប់រឿងដែលចៅបំរុងនឹងប្លន់គាត់ដល់ភិក្ខុសង្ឃឲ្យបានជ្រាបភិក្ខុទាំងឡាយក៏បានត្រឡប់មកវិញហើយក្រាបទូលរឿងនោះដល់ព្រះសាស្តាព្រះសាស្តាទ្រង់ជ្រាបហើយទើបទ្រង់ត្រាស់នៅប្រគាថានេះថាវានិជោវៈភយង្គមេកង អបសត្តោ មហន្តនោ វិសំ ជីវិតកាមោ វពាបានិ បរិវជ្ជេ បុគ្គលគួរជៀសវាងអំពើអាក្រក់ទាំងឡាយឲ្យបាន ដូចជាពិនិត្យដែលមានទ្រព្យច្រើន តែមានគ្នាតិច ជៀសវាងផ្លូវគួរឲ្យខ្លាចឬជាបរិយអ្នកដែលប្រាថ្នាចង់មានជីវិតរស់នៅជៀសវាងឆ្នាំពឹសដូចឆ្នោះឯងធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យសូមអនុមោទនា